ចេកជប៉ុនមួយផ្លែតម្លៃ6ដុល្លារឧបត្ថម្ភផ្នែកមុខដោយ Khusi អាហារបំពេញសុខភាពមកពីសហរដ្ឋអាមេរិក Cafe Khusi រសជាតិឆ្ងាញ់កាត់បន្ថយខ្លាញ់ក្បាលពោះ Khusi Neri ផលិតផលជំនួយសុខភាពស្ត្រីជាចំណងរបស់មហាជនដែលតែងតែឆ្ងល់ថាតើមូលហេតុអ្វីដែលធ្វើឲ្យចេករបស់ជប៉ុនមួយនេះមានតម្លៃរហូតដល់6ដុល្លារក្នុងមួយផ្លែចេករបស់ជប៉ុនដែលបងប្អូនកំពុងតែឃើញនេះគឺមានឈ្មោះថា Gokusen Gokusen គឺត្រូវបានដាំដុះដោយអ្នកជំនាញកសិកម្មរបស់ជប៉ុនហើយវាក៏ជាប្រភេទចេកដែលកម្រពីព្រោះវាដាំដុះដោយលំបាកហើយត្រូវបានជ្រើសរើសពូជចេញពីពូជចេកដ៏ល្អឥតខ្ចោះចំនួនជាង100ប្រភេទឯណោះទើបអាចចម្រាញ់ចេញនៅប្រភេទចេកដែលបងប្អូនកំពុងតែឃើញនេះបានជាងនេះទៅទៀតចេក Gokusen មិនមែនមានន័យថាអ្នកដែលមានលុយគឺអាចទិញចេកនេះដើម្បីបរិភោគបាននោះទេពីព្រោះវាអត់មានលក់នៅលើទីផ្សារទូទៅឡើយហើយចំនួនដែលគេលក់ហ្នឹងគឺជាចំនួនមួយដែលមានកំណត់ដែលយើងអាចនិយាយបានថាជា limited edition អញ្ចឹងណាអញ្ចឹងអ្នកទិញតន់អ្នកទិញមិនតន់គឺអត់ហើយមួយវិញទៀតនៅពេលដែលគេចាប់ដាក់ប្រកាសលក់ចេកនេះម្ដងអ្នកដែលគេចង់បានចេកនេះគឺអាចថាពួកគាត់ត្រូវតម្រង់ជួររាប់ម៉ោងណាទើបអាចទទួលបានចេកមួយផ្លែដែលដាក់ប្រអប់យ៉ាងប្រណិតដោយបងប្អូនកំពុងតែឃើញក្នុងវីដេអូហ្នឹងអញ្ចឹងហើយបងប្អូនប្រកាសជាឆ្ងល់ឡើយថាតើមូលហេតុអ្វីទើបចេកហ្នឹងវាថ្លៃហើយវាអត់មានអីផ្លែខុសពីចេកយើងទេហើយមូលហេតុអ្វីបានប្រជាជនជប៉ុនគាត់ឲ្យតម្លៃទៅលើចេកហ្នឹងសម្បើម្ល៉េះដូចតែខ្ញុំបានលើកឡើងខាងលើហ្នឹងអញ្ចឹងគឺចេកនេះវាលក្ខណៈជា limited edition អញ្ចឹងមិនមែនមានន័យថាអ្នកលុយគឺអាចទិញបានទេហើយមួយវិញទៀតអតិជនដែលតែងតែនិយមគ្រប់គ្រងចេកនេះគឺពួកគេសុទ្ធសឹងតែមានគោលបំណងមួយសម្រាប់ខ្លួនឯងនៅពេលដែលទិញចេកនេះជាទូទៅគឺពួកគេតែងតែនិយមនាំគ្នាប្រើប្រាស់ចេកនេះដើម្បីធ្វើជាកាដូឬជាអំណោយជូនទៅកាន់អ្នកមានគុណឬក៏ចៅហ្វាយនាយដែលគេគិតថាមានឋានៈខ្ពស់ជាងគេពីព្រោះចេកគឺញ៉ាំទៅវាល្អដល់សុខភាពហើយវាជារបស់មួយដែលបងប្អូនបានឃើញហើយថាលក្ខណៈថាថ្លៃថ្នូរក៏ដូចជាមានលក្ខណៈទៀងខ្លាំងមែនតែនតែហៅថាក្រុមហ៊ុនដែលផលិតចេកហ្នឹងគឺគេបានរៀបចំវាយ៉ាងល្អឥតខ្ចោះគឺគេបានការឆ្លាក់អក្សរក៏ដូចជាវាយត្រានៅលើចេកហ្នឹងហើយគេដាក់ឈ្មោះក្រុមហ៊ុនហើយបានរៀបចំដាក់ក្នុងប្រអប់យ៉ាងថ្លៃថ្នូរហើយមើលទៅយ៉ាងទាក់ទាញខ្លាំងមែនទែនដូចយើងប្រអប់បិចនៃភិជ្ជរកូនចៃក៏តែងតែជូនទៅកាន់មេអញ្ចឹងណាអញ្ចឹងគឺជាផ្លែចេកមិនមែនជាបិចទេហើយមើលវិញទៀតដែលហៅថាចេកនេះវាកម្រនឹងមានអ្នកទិញបានពីព្រោះថាជាទូទៅអ្នកដែលគាត់ត្រូវការទិញចេកហ្នឹងគឺពួកគាត់អាចថាទៅកំឡងជួចាំអាចថាពី2ម៉ោងទៅ3ម៉ោងទៅបាយទទួលចេកនឹងបានហើយអ្នកខ្លះទៅតម្រង់ជួរដែរប៉ុន្តែអាចទិញបានទេពីព្រោះគាត់ទៅអាចថាក្រោយគេចឹងទៅឬក៏ចំនួនវាមានកំណត់គេលក់អស់គឺអស់ហើយហើយអ្វីដែលធ្វើឲ្យទាក់ចិត្តអតិជនមិនថាតែជនជាតិជប៉ុនឬក៏ជនជាតិផ្សេងទៀតនោះគឺដោយសារតែនៅក្នុងប្រអប់ចេកហ្នឹងគឺគេបានបោះត្រាក៏ដូចជាតសេននៅអសដែលជាតំណាងឲ្យសេចក្តីសុខឬក៏អ្វីមួយដែលអតិជនគេចង់បានអញ្ចឹងណាអញ្ចឹងគេមានទស្សនៈនៅលើចេកហ្នឹងហើយប្រសិនបើអ្នកខ្លះទៀតគាត់អាចដាក់រូបភាពគាត់នៅលើចេកហ្នឹងបានទៅផងហើយមួយចំនួនទៀតហ្នឹងគឺគាត់អាចបានលេងនៅលើចេកហ្នឹងឯងគាត់ឲ្យគេបោះត្រាជានិមិត្តសញ្ញាណាមួយរបស់ក្រុមហ៊ុនទៅហើយគេឲ្យគាត់សេនៅលើអបអបរបស់ចេកហ្នឹងដាក់ជាអសរពណ៌មាសជាពាក្យជូនពរឬក៏ជាពាក្យលើកទឹកចិត្តអ្វីមួយអញ្ចឹងទៅអាហ្នឹងហើយគឺជាហេតុផលដែលតែកចិត្តអ្នកទិញចេកហ្នឹងដើម្បីយកទៅជូនអ្នកមានគុណឬក៏អ្នកដែលមានឋានៈខ្ពស់ពោះជាងពួកគាត់អ្វីដែលខ្ញុំបានលើកឡើងខាងលើវាសុទ្ធសឹងតែជាលក្ខខណ្ឌក៏ដូចជាលក្ខណៈខាងក្រៅដែលជាភាពតាក់ទាញរបស់ចេក Gokusen ទេប៉ុន្តែអ្វីដែលជាផ្នែកខាងក្នុងរបស់ចេកដែលមានតម្លៃនេះគឺគេថាចេកហ្នឹងគឺវាមានរសជាតិឆ្ងាញ់វាទីជាចេកដែលកម្រហើយត្រូវបានគេដាំដុះមកយ៉ាងលំបាកហើយពូជរបស់វាហ្នឹងត្រូវបានកែច្នៃពីពូជចេកដែលប្រណិតឬក៏ចេកដែលល្អបំផុតរហូតដល់រាប់រយចេកអញ្ចឹងទើបมันមានអ្នកណាម្នាក់អាចញ៉ាំចេកនេះបានដោយងាយងាយទេពីព្រោះគេលក់នៅក្នុងចំនួនមួយដែលមានកំណត់ហើយគេថារសជាតិរបស់ចេកហ្នឹងគឺមានរសជាតិឆ្ងាញ់ហើយជនជាតិជប៉ុនម្នាក់ដែលគាត់ជាអ្នកសរសេរប្លុកហ្នឹងគឺគាត់បានហ្នឹងថាដើម្បីទទួលបានចេកហ្នឹងមួយគឺគាត់ចំណាយពេលរហូតដល់7 4ម៉ោងដែលគាត់ធ្វើការតម្រង់ជួរហើយនៅពេលដែលគាត់បានភ្លៀងគឺគាត់ទិញមិនមែនក្នុងគោលបំណងដើម្បីយកចេកហ្នឹងទៅជូនអ្នកណាម្នាក់ទេគឺគាត់ចង់ដឹងថាចេកហ្នឹងវាមានរសជាតិ
dạng nào đài và đang được phải đại quạt tụ ban chạy và play nó hơi gặp bộ nhám tới gặp thay chạy nó cứ miêu chuyện play bị chạy đợt tẩy quạt ở đại sao là than tha ta rồi chuyện nó vía thế ngay men rồi có chia à rắm bóc quạt cái tha ai đồng lại từ lời chạy năng thể vận tải quạt đăng hàng được phải đại quạt nhám năng tới cứ ở chạy nó miêu chuyện ngắn không play bị chạy đợt tẩy à sai hẳn hết từ thua ở chạy nó cứ cái ai đồng lại vía thấy mới bình tiết chạy nó cứ cái mình chạy thể dục mà rồi hai tha viên năng chia limited edition chẳng cái thua dạng nào ở chạy nó miền tụm rong rồi chỉ trong trip đôi khi thằng ở chẳng tụm hôm chơi đại kê cầm nọ vô mà thôi chỉ chơi stock đa chơi để đảm bảo lượng nước cứ chia tụm hôm mua đại kê kết không phải bài mà phải bay sang thì mai thay tụm ngôn bác viết tới tài miền tụm ngôn pi rồi gram chẳng sân bạc ở bộ bài anh khơi chân đi rồi còn tụm ngôn tu chân đi rồi còn lớn đi thành tích cực kỳ hạt dọc đài chẳng hái tụm thôi chơi những việc của bài năng rầu vì của thằng bông bông đang ngày thay chơi cái nát nó về để dựng đam tới vì nghi năng miền play pon pon khi hay bộ bài anh pon pon khi hay tụm ngôn pon pon khi chẳng nên cứ chia lệ cận nạp xe môi để thôi chạy nít miền đồng lại thay phòng đài chẳng tạm ông bọn dơ dạng là đá chân phố chạy để miền đồng lại mười phai và môi đô la nỉ và dân bà miền là vậy trong một thay lừa vậy chẳng bạn bỏ sai xong thôi cả comment là khẳng cảm ok ក្រុមវីដេអូទាំងអស់ពួកយើងធ្វើឡើងដើម្បីអនាគតកម្ពុជា សូម ចុច Subscribe ដើម្បីទទួលបានកម្រិតអាជីវកម្មថ្មីៗមុនគេ ឃូស៊ីអាហារបំពន់សុខភាពមកពីសហរដ្ឋអាមេរិក Cafe Kushi, Rujit Ngang, Katman Toy, Klang Kabapu, Kushi Niri, Balatapal Chumnui Sokapir Satrai.